ngày ní kì khiêm sợ bài chất nâng rực đi những kháng nè bàn tàu tùa ca in chênh bì CEO Kala Lili kì bọn chì mì mê nè bọn bọn chì mì chạm nụ. Đại dương bàn thông mà bà tê thái làm bây tù xin lại kì kinh chạm phá lạ tập hóa đại khinh nhông bà chì riêng đọt ngay nâng chì tù xin chạm tiện nụ cứ lê con tịch mì nâng sở rung con tịch mì một phái bốn khế Kala Lili. CEO กรมฮอนคาไลลีลีคือปัดที่ตะตัวสปาคมขยมบันยังเกาะกระไดมันแตนดามีนดิบจำในกระบวนหายรถย้อนผ่องไดแม่แดงมาดองจับพลีมาเย่ได้กอดเจมจ่ารองจับพลัดพลัดตะพอลคาไลลีลีก็กอดบันมอตัวตัวปุ๊กขยมไม่ขี้ได้ហើយយើងក៏បានមកជួបជាមួយនឹងទូសញ្ញាតែកទាំង6របស់ brand Kala Lily គឺមានដូចជាបង Alex Conan បង Sofira បង Chichi Lin បង Chibella និងបង Sereki ដែលពួកគាត់សុទ្ធតែជាអ្នកប្រើប្រាស់ផ្ទាល់និងខ្លាចទៅជាទូសញ្ញាតែកនៃ brand Kala Lily នេះបាទបងគុំរីនីងតូចនៅរដំចេណាចាក៏ដូចជាសូមគោរពជម្រាបសួរដល់អតិថិជនរបស់ Kala Lily ទាំងអស់ថ្ងៃនេះនាងខ្ញុំពិតជាមានមហាកិត្តិយសមែនតើដែលនាងខ្ញុំបានមកដល់ទីនេះគឺជារោងចក្រ Big Idea នៅឯប្រទេសថៃដែលគឺជារោងចក្រដែលផលិតនៅ brand Kala Lily ហើយនាងខ្ញុំបានយាងនៅព្រានីងតូចនៅរដំចេណាដែលគឺជាទូតសុឆន្ទៈរបស់ brand Kala Lily មកកាន់ទីនេះផ្ទាល់ដើម្បីយាងតតនៅក្នុងសង្វាក់ផលិតកម្មរបស់ brand Kala Lily ចង់ដឹងថាតើនៅរោងចក្ររបស់ Kala Lily ក៏ដូចជាសង្វាក់ផលិតកម្មរបស់ Kala Lilyមានរូបរាងបែបណានោះសូមស្ដាច់ជាងក៏ដូចជាអញ្ជើញទស្សនាដូចតទៅស្ដាច់ជាងពនាងហើយឥឡូវនេះគឺយើងបានឈានចូលមកដល់ក្នុងរោងចក្រហើយអ្នកទាំងអស់គ្នាដែលក្នុងរោងចក្រគឺមានអនាម័យសង្ដាខ្ពស់យ៉ាងខ្លាំងដំបូងគឺគេតម្រូវឲ្យយើងធ្វើការលាងសម្អាតដៃសិនរួចពួកគាត់ក៏បានឲ្យយើងផ្លាស់ប្ដូរមកពាក់សម្លៀកបំពាក់ដែលពួកគាត់ទើបតែសម្លាប់មេរោគហើយក៏ដូចជាធ្វើការពាក់មួកនិងម៉ាស់ដូចគ្នាបន្ទប់ដំបូងដែលយើងមកមើលនោះគឺជាបន្ទប់ Research and Development ដែលខ្មែរយើងគេហៅថាគឺជាបន្ទប់ស្រាវជ្រាវរូបមន្តសម្រាប់អ្នកស្រាវជ្រាវរូបមន្តនិងលីរូបមន្តនោះគឺគាត់ជាជនជាតិបរទេសដែលហោះមកពីតំបន់អឺរ៉ុបហើយគាត់មានបទពិសោធន៍ខ្ពស់នៅក្នុងការស្រាវជ្រាវនិងលីរូបមន្តដ៏ពិសេសមួយនេះរូបមន្តពិសេសរបស់យើងគឺកន្តិចមាស 24K Gold ដែលធ្វើឲ្យស្បែកយើងភ្លឺថ្លាបន្តិចម្ដងបន្តិចម្ដងមិនប៉ះពាល់ដល់ស្បែកនិងធ្វើឲ្យស្បែកបាត់ស្នាមឲ្យខ្មៅបាត់សង្វាមានសំណើមភ្លឺចេញពីខាងក្នុងកាន់តែប្រើគឺកាន់តែស្អាតដែលនេះហើយគឺជាមូលហេតុទាំងឡាយដែលធ្វើឲ្យលេខាឡាលីលីគឺកាន់តែពិសេសឥឡូវនេះគឺយើងដើរចូលមកមើលម៉ាស៊ីនដែលកំពុងតែផលិតខាឡាលីលីក៏ដូចជាការវេចខ្ចប់របស់ខាឡាលីលីខ្ញុំបានឃើញថានៅទីនេះគឺផលិតសឹងតែមិនទាន់ទេដោយសារតែចំនួនកម្មង់របស់ពុកម៉ែបងប្អូនគឺច្រើនមែនទែនប៉ុន្តែពេលដែលខ្ញុំបានឃើញចឹងគឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តក៏ដូចជាសូមអរគុណទៅដល់ពុកម៉ែបងប្អូនសម្រាប់ការស្រឡាញ់និងគាំទ្រ Kala Lily ខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះនាងតូចនរោត្តមចេណាចាក៏ដូចជាសូមគោរពជម្រាបសួរដល់អតិថិជនរបស់ brand Kala Lily ទាំងអស់ថ្ងៃនេះខ្ញុំម្ចាស់ពិតជាមានមហាកិត្តិយសមែនតើចាដែលបានព្រះនាងតូចនរោត្តមចេណាបានប្រទានព្រះកិត្តិយសចាចូលយាងតតនៅក្នុងរោងចក្រដែលផលិតនៅផលិតផល Kala Lily អញ្ចឹងខ្ញុំម្ចាស់សូមសួរទៅកាន់ព្រះនាងថាតើព្រះនាងមានប្រហារតិបែបណាដែរបន្ទាប់ពីបានចូលយាងតតនៅក្នុងរោងចក្ររបស់ Kala Lily ហើយចាបងសម្រាប់នេះខ្ញុំគិតថាតើដែលចូលទៅមើលហើយគេដឹងថា Kala Lily គឺមានស្តង់ដារខ្ពស់មែនតើចាខ្ពស់ល្អមែនតើអរប្រគុណព្រះនាងចាបងប្អូនអតិថិជនទាំងអស់របស់ brand Kala Lily ដោយដែលបងប្អូនចាបានទស្សនាចាជាមួយនឹងសង្វាក់ផលិតកម្មរបស់ brand Kala Lily ចានៅក្នុងថ្ងៃនេះចានាងខ្ញុំពិតជាមានមហាកិត្តិយសបានយាងព្រះនាងតូចនៅរដំចេណាចូលមកកាន់ទីនេះគឺជារោងចក្រដែលផលិតនៅផលិតផលរបស់ Kala Lily ហើយទទួលបានព្រះកោតសរសើរមែនទែនចាពីសំណាក់ព្រះនាងតូចផ្ទាល់តែម្ដងចឹងបងប្អូនទាំងអស់គ្នាដែលជាអតិថិជនពួកយើងក៏សូមចាលើកម្រាមដៃ10ដើម្បីអរគុណដល់បងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រហើយនៅក្នុងថ្ងៃនេះគឺ Kala Lily នៅតែបង្ហាញហើយបង្ហាញទៀតអំពីចាស្តង់ដារដែលពួកយើងចាចូលទៅក្នុងទីផ្សារប្រទេសកម្ពុជាមានគោលបំណងតែមួយគត់គឺដើម្បីនាំយកនៅផលិតផលល្អល្អចូលទៅកាន់ទីផ្សារប្រជាជនកម្ពុជាដើម្បីបំរើដល់បងប្អូនប្រជាជនខ្មែររបស់យើងឲ្យមាននៅផលិតផលដែលល្អល្អបានប្រើប្រាស់ផងដែរ Kala Lily